7ថ្ងៃមេត្តារបស់ខ្ញុំI'm going to pray and give it to my heart.
Thank you.
Thank you.
Thank you.
យើងជាថោថោលោកនេះថោថោគូនេះថោមហាចោតាយទៅទីគូអូអានថាស្រែស្រោចាទៅទីមកទៅទៅទីតែតែទីខាងអូទូមកទីព្រោះជាយុគកាលទៅទៅតាមនឹងអស់ខ្លួនរូបរបស់ខ្លួនរហ័យចូលទីនោះទៅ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 ទ